សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមារីស៊ីអិលដូចតទៅសូនណូចេញមុខប្រឆាំងតបនឹងអតីតភារយាពាក់ព័ន្ធនឹងមិនផ្ដល់អាហារកិច្ចចំពោះកូនស្រីនៅទីបំផុតតារាចម្រៀងសូនណូបានចេញមុខធ្វើការប្រឆាំងតបទៅកាន់អតីតភារយាវិញហើយគឺអ្នកនាងច័ន្ទសុផានីដែលបានលើកឡើងដោយស្នើឲ្យតារាចម្រៀងរូបនេះដល់ការជួយឧបត្ថម្ភថវិកាខ្លះមកឲ្យកូនស្រីត្បិតអ្នកនាងកំពុងអស់លទ្ធភាពចិញ្ចឹមក្រោយនាងមើលថែកូន
ខ្ញុំត្រមអស់10ឆ្នាំប្រអនុត្តក្មេងរក្សាកិត្តិយសកូនគ្មានឪពុកណាមិនស្រឡាញ់កូនខ្លួនឯងនោះទេហើយសូមកុំយកក្មេងមកពាក់ព័ន្ធទៀតដោយឡែកបើយោងតាមលិខិតបំភ្លឺរបស់មេធាវីលោកសូណូឆ្លើយតបទៅកាន់លោកស្រីចាន់សុផានីនោះបានអះអាងថាលោកឯងសុវណ្ណរេតហៅសូណូសូមធ្វើការបដិសេធចោលទាំងស្រុងនៅការលើកឡើងពីអ្នកនាងចាន់សុផានីតាមរយៈបណ្ដាញសង្គមនិងបណ្ដាញសារព័ត៌មាននានាពេលកន្លងមកលិខិតដែលបញ្ជាក់ថាកន្លង